สวัสดีญาติสลายเดลគ្នាយើងចង់ត្នែងបញ្ហាអ្នកបានមួយខគឺច្រើនអ្នកណាស់គេតបមិនបានតែបញ្ហានោះរលគ្នាគង់តែតបបានគឺអ្នកនងទៅស្ថានសួគ៌ឬអុយតាមពាក្យប្រដៅខនព្រះឲ្យយើងដេញផ្លូវទៅស្ថានសួគ៌គុណតនាមអ្នកតងដើរឲ្យត្រូវផ្លូវតាមព្រះគម្ពីរថាថានិរັດជឿនឹងមើលខនអ្នកថាព្រះយេស៊ូវព្រះអង្គកើតជាព្រះមុខបិតាព្រះយេស៊ូវព្រះអង្គមានរៀបបន្ទូលទុកថាឲ្យយើងជឿព្រះអង្គនៅទឹកយើងទៅដល់ព្រះមុខបិតាព្រោះថាព្រះអង្គមានប្រជុលរស់វិញផុតពីសក្តិស្លាប់យើងនឹងផុតពីសក្តិបាបព្រះកើតជាផ្លូវព្រះអង្គមានរៀបបន្ទូលថាយើងកើតជាផ្លូវនោះมันមានរណាទៅដល់ព្រះមុខបិតាឲ្យយើងមកផ្លូវខាងព្រះអង្គកុំឲ្យយើងអាស្រ័យទៅរកព្រះឯណៃទៀតព្រោះព្រះអង្គមានពាក្យបន្ទូលថាយើងកត់ជាផ្លូវនោះនឹងនាំទៅដល់ព្រះមុខបិតាថាអ្នករັບតារផាតថាអ្នកមានខុសមានបាបហើយព្រះអង្គនឹងនាំអ្នកទៅដល់ស្ថានសួគ៌ព្រះអង្គនឹងជួយយើងព្រះអង្គឲ្យយើងដើរទៅតាមផ្លូវទៅស្ថានសួគ៌ដល់នេះយើងកំពុងដើរផ្លូវទៅត្រូវហើយក្រៅពីនេះក៏មានលក្ខណៈផ្សេងផ្សេងខាងក្រៅមនុស្សឯទៀតគេនឹងមើលឃើញបានថាលក្ខណៈខាងក្រៅគឺជីវិតដែលត្រូវការផ្លាស់ប្ដូរថ្មីព្រះអង្គបានលើកទោសសេចក្តីបាបពីដើមប៉ុណ្ណោះឡើយតែព្រះអង្គបានសម្អាតឲ្យអ្នកកើតជាមនុស្សថ្មីផងមនុស្សខ្លះគេគិតថាបើគេធ្វើប្រកបខាងផ្លូវសាសនាបំពេញចូលទៅក្នុងចិត្តខនគេតែចិត្តខនគេនោះពេញទៅនឹងផងសេចក្តីបាបហើយព្រះវិញ្ញាណរបស់ខនគេបានរកប្រកាន់ថាមិនត្រូវការរับទោសសេចក្តីបាបឡើយតែកុំឲ្យបងប្អូនគិតដូចយ៉ាងចំណោះការខំប្រឹងក្នុងសាសនាมันបានជួយអោយផុតពីបាបឡើយព្រះយេស៊ូវគ្រីស្ទតែប៉ុណ្ណោះទេនឹងជួយយើងបានព្រះអង្គជួយយើងអោយផុតពីសេចក្តីបាបតែបើអ្នកណាគិតថាយើងក៏ជាមនុស្សបរិសុទ្ធដូចម៉េចគឺខាងក្រៅខ្លួនយើងខាងក្នុងខ្លួនយើងគឺយើងត្រូវការផ្លាស់ថ្មីយើងត្រូវឡប់ធ្វើជានឹងញាតអ្នកស្រុកយើងមានចិត្តថ្មីយើងមានចិត្តប្រាថ្នាថាយើងចង់បានសក្តិសិទ្ធិថ្មីថ្មីប្រការទី3អ្នកនឹងដេញថាផុតពីបាបឡៅនេះកំពុងដើរផ្លូវទៅស្ថានសួគ៌គឺយើងដេញថាព្រះវិញ្ញាណបរិសុទ្ធគង់នៅក្នុងចិត្តខ្លួនយើងហើយហេតុចំណោះហើយយើងជឿមានចិត្តជឿជាពិតប្រាកដព្រោះថាយើងកើតជារបស់កូនខនព្រះហើយយើងប្រគោះមើលចិត្តខនយើងមានលក្ខណៈបិលតកាលក្នុងនាមទៅស្ថានសួគ៌អុយអ្នកបានសូមអោយព្រះសុអត់ទោសអ្នកឡៅនេះយើងនឹងជឿថាព្រះអង្គអត់ទោសបានដូច្នោះអុយជីវិតខនយើងត្រូវផ្លាស់ប្ដូរតាមความប្រសងខនព្រះអង្គអុយយើងដេញក្នុងចិត្តខ្លះរអុយថាយើងកើតជាកូនរបស់ខនព្រះឡៅនេះយើងដេញថាព្រះអង្គគង់នៅក្នុងខ្លួនយើងរាល់គ្នាឬអុយគឺឲ្យយើងមករួមព្រះយេស៊ូវព្រះយេស៊ូវនឹងឲ្យអត់ទោសយើងបានចិត្តទៅនោះហើយអ្នកណាមិនទាន់មានព្រះយេស៊ូវឲ្យយើងមករួមព្រះអង្គក្នុងថ្ងៃនេះព្រះអង្គបានមានពាក្យបន្ទូលទុកថាសេចក្តីបាបខនយើងរាល់គ្នាព្រះអង្គអត់ទោសឲ្យហើយចិត្តទៅនោះហើយព្រះអង្គមានពាក្យបន្ទូលទៀតថាអញមិនធ្វើទោសឯងតទៅឡើយព្រោះអញលើកឲ្យមកក្នុងវេលានេះ